គម្រោងឌីរីវ៉ាបានចាប់ដើមផ្លាស់ប្តូរស្ទាយឌីហ្សាញទម្រង់អគារផ្នែកខាងលើរបស់ខ្លួន គម្រោងខុនដូឌីរីវ៉ាស្ថិតនៅលើទីក្រុងកោះពេជ្របានជាប់គាំងវិរិយៈបានផ្លាស់ប្តូរទម្រង់និងរូបភាពចាស់របស់ខ្លួនបណ្ដាបណ្ដាហើយអ្នកស្រីវីណាវីប្រធាននាយកទីផ្សារនៃក្រុមហ៊ុន OCIC បានមានប្រសាសន៍ឲ្យដឹងកាលពីចុងសប្ដាហ៍ថាបន្ទាប់ពីក្រុមហ៊ុនចិនមានបញ្ហាលំហូរសាច់ប្រាក់គម្រោងនេះត្រូវបានសហគ្រាសកាណាឌីយ៉ាដកយកមកអភិវឌ្ឍវិញនិងបានចាប់ផ្ដើមឌីហ្សាញផ្នែកខាងក្នុងអគារ នឹងបានចាប់ផ្ដើមដាក់លក់ក្នុងទីផ្សារឡើងវិញហើយអ្នកស្រីបន្តថាផ្នែកខាងលើនៃអគារត្រូវបានផ្លាស់ប្តូរពីអគារដែលមានរាងទូកទ្រវែងមកជាការសាងសង់ស្ពានអាកាសនិងមានស្កាយបាយជំនួសវិញអ្នកស្រីបន្តថាគម្រោងនេះគ្រោងចំណាយទុនវិនិយោគឡើងវិញប្រមាណជាង $40,000គម្រោងខុនដូនេះដែរជាស្តង់ដារខុនដូលំដាប់ផ្កាយ5ដែលលក់ក្នុងតម្លៃជាមធ្យម $3,000ក្នុង1ម៉ែត្រការ៉េ អ្នកស្រីវីណាវីបានមានប្រសាសន៍ឲ្យដឹងទៀតថាបច្ចុប្បន្នអគារ A ត្រូវបានសាងសង់បញ្ចប់គ្រោងហើយដោយមានកម្ពស់សរុប 39 ជាន់ចំណែកអគារ B នឹងសាងសង់បញ្ចប់គ្រោងអគារនៅឆ្នាំ 2023 ខាងមុខខណៈអគារ C អាចនឹងចាប់ផ្ដើមសាងសង់នៅរយៈពេល 2 ទៅ 3 ឆ្នាំខាងមុខអ្នកស្រីបន្ថែមថាគម្រោងនេះនឹងទទួលបានជោគជ័យដោយសារទីតាំងរបស់វាមានភាពស្រស់ស្អាត ដែលអ្នកស្នាក់នៅអាចគយគន់ទេសភាពដងទន្លេនិងស្រូបយកខ្យល់អាកាសបរិសុទ្ធពីទន្លេចតុមុខអ្នកស្រីបន្តទៀតថាបច្ចុប្បន្នអ្នកឧកញ៉ាពុងខៀវសាអាគ្នាយកក្រុមហ៊ុន OCIC បានបើកឲ្យក្រុមហ៊ុនភ្នាក់ងារអចលនទ្រព្យជាតិនិងអន្តរជាតិចូលរួមលក់គម្រោងនេះក៏ដូចជាលក់ដីនៅទីក្រុងកោះនរាដែលក្រុងចំណាយរហូតដល់2500លានដុល្លារលើហេដ្ឋារចនាសម្ព័ន្ធនានា